ការបងតប្រទេសវៀតណាមត្រូវដឹងថាពួកគេអង្គុយនិយាយនេះនៅទីនេះហមិនមែនពួកយើងនិយាយឲ្យតែតែរួចពីមុតទេពួកយើងក៏មានបងតបងប៉ុននឹងដើម្បីទៅជួយការជាប់កាតព្វកិច្ចទាំងដែរប្រទេសអូស្ត្រាលីជួយចាននោះណាដូចយើងលើកឡើងឆ្នាំតទៅមិនយើងមានទៅជួបអង្គរដ្ឋាភិបាលគេបានប្រាប់មកយើងថាមាណ222.5លាន222លានកលាស់ដើម្បីទៅជួយការអភិវឌ្ឍន៍ហ្នឹងគឺថាតែកតូចជាមួយនឹងការអភិវឌ្ឍន៍ហ្នឹងមានលុយរបស់ពួកយើងនេះមាន លុយពោះយើងខ្ញុំបង់ពុនគាត់ណាគាត់មកឆ្នាំខ្ញុំបង់ជិត3 3000ដុល្លារពុនរបស់ខ្ញុំមិនណាកហំពុនរិនពុនប្រអងធ្វើការងារជួយលីទៅជឹកគាត់តបបង់ពុនរត់ទេតាមនៅក្នុងអង្គការសារជាជីបដែលនិយាយថាឲ្យតែប្រទេស មានអសនៈនៅក្នុងអង្គការសារជាជីវិតទោះបីប្រទេសនឹងជាប្រទេសកុម្មុនីសឬក៏ប្រទេសនឹងប្រទេសសេរីក៏ដោយក៏ត្រូវតែតតួរស្កល់គ្រប់ដោយច្បាប់ដូចរិលលើកឡើងជាហូហាយហ្នឹងគឺថាមានសិទ្ធិតាបតួងជាជាមួយនឹងសិទ្ធិមនុស្សអឺសិទ្ធិតាបតួងជាមួយនឹងសិទ្ធិជនជាតិដើមសិទ្ធិតាបតួងជាមួយនឹង សិទ្ធដតីដតីទៀតមានអនុសញ្ញាកតិកាសញ្ញាជាច្រើនដែលយើងតែងតែយកមកទីនេះដើម្បីបរិយាយហ្នឹងគឺថាប្រទេសទាំងអស់ហ្នឹងត្រូវតែជាប់កាតព្វកិច្ចទាំងអស់ឲ្យតែប្រទេសហ្នឹងចោះហត្ថលេខាចូលទៅក្នុងកិច្ចចូលទៅក្នុងការសម្រេចចាត់ខ្លួនឯងមិននឹងពេលអង្គការស្វាបជីវិតហ្នឹងតម្រូវឲ្យយកទៅប្រើទល់តែប្រទេសហ្នឹងយល់ច្បាស់ថានេះច្បាប់ហ្នឹងអាចយកទៅប្រើប្រាស់នៅក្នុងប្រទេសហ្នឹងបាន ហើយអា legal banning ហ្នឹងចង់បញ្ជាក់ថាតើយើងសញ្ញាយកច្បាប់ទាំងអស់ហ្នឹងប្រមាណមេត្រាទៅហ្នឹងហើយនៅក្នុងច្បាប់កាត្កាសញ្ញាឬក៏អនុសញ្ញាឬក៏តាក់ទូនក្នុងច្បាប់អន្តរជាតិជាដើមហ្នឹងប្រទេសមួយមួយហ្នឹងមិនថាគមនីសរៃទេតែងតែអានឲ្យច្បាស់មិននឹងពេលចောက်សញ្ញាយកទៅពីបូណេតហ្នឹងតាក់ទូនជាមួយនឹងឧទាហរណ៍ថាខ្មែរក្រមមានជន្ទជាដើមនៅទីនោះទឹកដីនៅវៀតណាមមានជន្ទជាដើមក៏ប៉ុន្តែយួនហ្នឹងមិនតាននឹង អង្គការសកម្មជីវជាតិមិនអញ្ចឹងជាផ្លូវការ100%ហ្នឹងយួនសញ្ញែយកមិនគេយកតើធ្វើជាការងារអនុវត្តហើយអឺជួយអភិវឌ្ឍន៍ជនជាតិដើមក៏ប៉ុណ្ណេះចុងក្រោយមកប្រទេសវៀតណាមហ្នឹងប៉ាទេសាថានៅប្រទេសវៀតណាមគ្មានគ្មានជនជាតិដើមអាហ្នឹងវាទៅជាបែទៅជាបានលុយទទួលក្រាន់តែចុះសញ្ញែដើម្បីយកធ្វើការជំនួយពីអង្គការសកម្មជីវជាតិតែប៉ុណ្ណោះក៏ប៉ុណ្ណោះការអភិវឌ្ឍន៍ដើម្បីឲ្យមាន មិនប្រកាត់កើតឡើងនៅប្រទេសវៀតណាមគឺវាគ្មានទេអញ្ចឹងចង់បញ្ជាក់ថាប្រទេសវៀតណាមជាប្រទេសមួយកំប្រុងតែកបាត់ឆន្ទះរបស់ខ្លួនហើយថែមទាំងមិនគោរពសិទ្ធិអង្ការសាស្ត្រាចារ្យជាតិហើយបំពេញសិទ្ធិមនុស្សទាំងស្រុងតែម្ដងហ្នឹងហើយយើងចង់បញ្ជាក់ថាប្រទេសវៀតណាមជាប្រទេសមួយនិយាយបាត់ដែរក្នុងដាច់ខ្លួនឯងចោះសិញេតាក់ទងជាមួយនឹងសិទ្ធិទាំងអស់ហ្នឹងថាយកតើប្រើប្រាស់ដើមបៃតបស្នង អឺសងកុនតើលើចំនួននៃអង្គការសហគមន៍ជាតិនេះជួយអភិវឌ្ឍប្រទេសកម្ពុជាអភិវឌ្ឍដោយច្បាប្រទេសវៀតណាមជាដើមនឹងតាមបៃអភិវឌ្ឍប្រទេសនរជឿលឿនបាទប្រអងវិលត្រឡប់តឆ្នាំ1975កាលពីវៀតណាមកុំរីនតម្លើងភ្លាមគេបិទសេដ្ឋកិច្ចកម្ពុជាវៀតណាមនឹងដឹងខ្លាយខ្លួនទីយ៉ាងណាគឺថាប្រទេសណាក៏គេអត់លេងចូលវៀតណាមដែរអត់ខុសពីអឺអឺភាសិមែនទេអត់ខុសពីកូរ៉េខាងជើងទេណាវៀតណាមសម័យ75 76ដោយកូរ៉េខាង កាលណាដល់สมัยនោះសូម្បីតែសភាវិបិគ្ឆិមសេរីមកការរិយិយនឹងគឺថារដ្ឋថៃបានគ្មានតែឯងធំព្រោះពីប្រទេសនឹងវាផ្ដាច់ការរហូតដល់អបកជននឹងវាវាវាធ្វើការងារគឺថាក្របរំដំតទៅលើប្រជាជននឹងទាំងអស់ហ្នឹងមើលឃើញប្រជាជននឹងដោយសតិធហ្នឹងអញ្ចឹងទេគេអន្តរជាតិនឹងគេយកអាច្បាប់សិទ្ធិមនុស្សនឹងមកគេថាប្រទេសវៀតណាមមិនកែប្រែនឹងចំណុចណាមួយទេគេនឹងដាក់ទណ្ឌកម្មគេនឹងដាក់ទណ្ឌកម្មដល់សេដ្ឋកិច្ចវៀតណាមនឹងរហូតដល់ វៀតណាមនឹងទ្រនត្រាมันខុសពីកូរ៉េខាងជើងនឹងទេអញ្ចឹងវៀតណាមបានសុំឲ្យអង្គការសិទ្ធិជាតិទៀតហ្នឹងបញ្ចូលខ្លួនហ្នឹងទៅក្នុងច្បាប់អន្តរជាតិមួយស្ដីពីសិទ្ធិមនុស្សហ្នឹងដើម្បីเตรียมទៅឲ្យឲ្យអន្តរជាតិហ្នឹងជួយធ្វើយ៉ាងណាអបวัติប្រទេសវៀតណាមហ្នឹងឲ្យរីកចម្រើនទៅតាមគេបានទោះតែវៀតណាមគោរពទៅតាមច្បាប់របស់ហ្នឹងច្បាប់ហៅថា Legal Binding នេះគេហៅថាអើយចប់កាតព្វកិច្ច ដែលជាអ្នកយកច្បាប់ទាំងអស់នោះទៅអនុវត្តក៏ប៉ុន្តែវៀតណាមលើគាត់ថាលើសោះអញ្ចឹងថាអា UN Trip នឹងកើតឡើងភ្លាមវៀតណាមសញ្ញាយល់មិនគេក៏ប៉ុន្តែសញ្ញាយល់ដើម្បីឲ្យបាច់បានចំនួនជួយទៅលើការអនុវត្តនៃជំនឿជាតិដើមដែលកំពុងថត់នៅក្នុងប្រទេសវៀតណាមជាវិស័យមានផ្នែកក្រៅដើមទៅក៏ប៉ុន្តែគាត់ទៅពេលវៀតណាមទទួលបានផលទាំងអស់ទាំងជាច្រើនហើយយកទៅអនុវត្តឃើញថាយកទៅអនុវត្តតែសង្គមយល់ទាំងអស់ យัวទៅតែតាមបនផ្នែកខាងជើងទាំងអស់បងប្អូនបើសិនអ្នកណាម្នាក់បានទៅទស្សនាកិច្ចនៅប្រទេសវៀតណាមគួរតែទៅមើលប្រទេសវៀតណាមនៅខាងជើងតើគឺអក្សរប្រវត្តិដ៏កម្រិតណាស់ហើយសូមបីតែទេសសម្ដែងគេនោះអត់មានទេសទេសទេសស្លឹកតែអីមួយណាទេធំមានទេសអ្នកក្រទៀតទេផ្លូវថ្នល់ស្អីស្អីក៏គេអក្សរប្រវត្តិទីនោះគឺថាឬងងំទាំងអស់មកពីថាឬការហ្នឹងបានមកពីណាបានមកពីការងារជាចត ចប់កត្តាបកកៃលីហ្គោបានឌីងហ្នឹងអង្គការសហគមន៍មិននឹងឲ្យច្បាប់ហ្នឹងទៅវៀតណាមសញ្ញេតទៅចំនួនមួយតឹងទៅវៀតណាមប្រហែលប្រហែលខ្មែរយើងក៏ទទួលបានលុយហ្នឹងដែរខ្មែរយើងក៏ទទួលបានលុយហ្នឹងដែរការចប់អឺសញ្ញេឲ្យទទួលកត្តាបកកៃទៅអភិវឌ្ឍន៍ហ្នឹងក៏ទទួលបានលុយហ្នឹងដែរហើយខ្មែរយើងទទួលលុយច្រើនជាងវៀតណាមទៀតបើយើងនិយាយឲ្យឲ្យចាំប្រទេសខ្មែរយើងក៏ទទួលបានលុយប៉ុន្តែមិនដែលឃើញជាប្រត់ហ្នឹង ខ like ្ញុំគាត់តែ estimate ខ្ញុំគាត់គិតថាបာជិះប្រដ្ឋខ្មែរយើងបើសិនតយកលុយការអភិវឌ្ឍប្រទេសហ្នឹងចំនួនពីអង្គការសហគមន៍ជាតិទៅខ្មែរម្នាក់ម្នាក់មានអត់កោម2ពលានដុល្លារទេយកទៅចែកឲ្យប្រមិលតំដាប់លានអ្នកម្នាក់អត់កោមមាន1ពលានដុល្លារទេក៏ប៉ុន្តែវាវាសោកស្ដាយមើលរដ្ឋាភិបាលពុករួយរហូតដល់ខ្មែរហ្នឹងនៅតែក្រតដាលនេះអាហ្នឹងយើងនិយាយនិយាយនិយាយរឿងថា pert tone ជាមួយនឹង league of bang វិញតែតូនជាមួយនឹងប៉ាប់អន្តរជាតិហ្នឹងសិតតែចំនួនចំនួនពេលណាចំនួនរបស់ពួកយើងដែរអ្នកធ្វើការបងតាក់ប្រទេសវៀតណាមទៅដឹងថាពួកយើងអង្គុយនិយាយនេះនៅទីនេះហមិនឯងពួកយើងនិយាយឲ្យតែតែរួចពីម៉ត់ឯងពួកយើងក៏មានបងតាក់បងប៉ុនហ្នឹងដើម្បីទៅជួយការជាប់កថាបកម្មហ្នឹងដែរប្រទេសអូសាលីជួយជើទៅណាដូចយើងលើកឡើងឆ្នាំតົមិញយើងមានទៅជួបអង្ការរដ្ឋថៃបានគេបានប្រាប់មកយើងថាមាណ222.5លាន 222លានកាឡាស់ដើម្បីទៅជួយការអភិវឌ្ឍន៍ហ្នឹងគឺសួរថាតេកតូនជាមួយនឹងការអភិវឌ្ឍន៍ហ្នឹងមានលុយរបស់ពោះយើងទេមានលុយពោះយើងខ្ញុំបង់ពុនគាត់ណាគាត់មិនមួយឆ្នាំខ្ញុំបង់ចិត្ត3 30000ដុល្លារពុនរបស់ខ្ញុំមិនណាក់ហំពុនរិនពុនបောင်းធ្វើការងាយចូលលីតូចគាត់តោះបង់ពុនរ៉ាត់ទេទាំងអស់ហ្នឹងសិតតែលុយរបស់ពោះយើងហេតុអីបានយើងគ្មានសិតនិយាយ ដូរឆាតយើងមើឃើញថាលុយរបស់យើងនឹងយកទៅវាមិនចំទឹដាវដែលយើងតៅកាអញ្ចឹងយើងចង់នាយបោកស្រាយរវាងច្បាប់និងកតាបកាច់រហូតដល់ការអភិវឌ្ឍនៃជនជាតិដើមនៅទីនោះវាមិនបានសម្រេចរបៀបនឹងយើងនៅតែនាយចនិចចកាលដើម្បីទៀមទីឲ្យរដ្ឋភិបាលវៀតណាមដល់នោស្រាយរហូតរដ្ឋភិបាលវៀតណាមនឹងមិនតានឆ្លើយតបនូវសំណួរជាច្រើនរបស់អង្គការសហគមន៍ជាតិស៊ូនៅឡើយទេ 60មេត្រា60សម្ងួតដែលគេសួរទៅវៀតណាមវៀតណាមមិនតានឆ្លើយរួចទៅសម្ងួតណាមួយទេតេបទូនជាមួយនឹងជនជាដើមហ្នឹងអញ្ចឹងណានៅទីនេះចង់និយាយថាអាលោតេបទូនដល់មេត្រាទី3ដែលយើងនិយាយអំពីសុខភាពហ្នឹងហេតុអីបានអន្តរជាតិហ្នឹងគេមិនដឹងតែយុកមកនិយាយនៅទីនេះសម្រាប់ឲ្យយើងស្ដាប់ហិចគេផ្សាយជាសាធារណៈរហូតអង្គការសុខាជាតិទៀតហ្នឹងក៏មានកត្តាបង្កាច់ឲ្យអង្គការជាច្រើនទៀតនៅលើពិភពលោកហ្នឹងដើរធ្វើការ nghiên ទៀតដោយជាអង្គការ អង្គការ you you unhexir អង្គការ MOI អង្គការ Red Cross អង្គការជាដើមដតៃដតៃទៀតហ្នឹងដែលអង្គការជំនួយទៅលើសិទ្ធិមនុស្សហ្នឹងសូម្បីតែសង្គ្រាមការនៅប្រទេសយូក្រែនសង្គ្រាមការនៅកន្លែងណែនេះក៏មានអង្គការទៅជួយដែរសូម្បីតែទឹកជំនន់ទឹកលិចទៅទីណាឬក៏ការកើតឡើងដោយហានិភ័យគ្រោះធម្មជាតិណាមួយក៏មានអង្គការដតៃដតៃហ្នឹងទៅជួយដែរមកពីមកពីទឹកទៅជាប់ហ្នឹងព្រោះ ហើយច្បាប់ទាំងអស់ហ្នឹងអឺគេបានជំនួយទៅលើអង្គការទាំងអស់ហ្នឹងក៏ដូចជាជំនួយទៅលើប្រទេសមួយមួយដែលជាប្រទេសតែកទួលជាមួយនឹងការសញ្ញៃហ្នឹងទាំងអស់ដែរចង់ចង់ហាត់ថេលិកៃហ្នឹងក៏ប៉ុន្តែផ្ទុយទៅវិញយើងមើលឃើញថាប្រទេសមួយចំនួននៅលើនៅក្នុងតំបន់អាស៊ីយើងហ្នឹងគ្មានអានអភិវឌ្ឍន៍ហ្នឹងទេគ្មានបានអភិវឌ្ឍន៍ទេអភិវឌ្ឍន៍ហ្នឹងអភិវឌ្ឍន៍កាលែងណាដែលជាកាលែងសម្រាប់មានប្រយោជន៍ដល់រដ្ឋាភិបាលបានពីធ្វើហើយសល់លុយមួយចំនួនទៀតហ្នឹងគេយកទៅ ត <tâu> ើអភិវឌ្ឍន៍គ្នាគេទៅយកអភិវឌ្ឍន៍បុគ្គលมันមិនមែនអភិវឌ្ឍន៍សង្គមទេវាបានទៅជាអភិវឌ្ឍន៍បុគ្គលទៅវិញធ្វើឲ្យអាសង្គមជាតិដែលទៅពង្រីកនៅអឺពង្រីកនៅអាស្ថាប័នដើម្បីធានាជាមួយនឹងសុខភាពហ្នឹងมันទៅជាពង្រីកយើងមើលទឹកដីកម្ពុជាក្រមនៅខេត្តខ្លាំងទៅនៅខេត្តខ្លាំងហ្នឹងមានប្រមាណមន្ទីរសុខាភិបាលមន្ទីរសុខាភិបាលហ្នឹងដើម្បីធ្វើថែ សុខភាពអនិបញ្ជាប្រដ្ឋខ្មែរក្រោមសូមបីតាម២ខេត្តក្លៀងតទៅដល់ញូទៅដល់អីមកជួងហ្នឹងសឹងតែបើកឡាន30 40នាទីតែចាមអីទេមានចាម IT មួយផងហើយជាប់បើសិនតាមមនុស្សកើតកូនកាដកើតឈឺចិត្តចិត្តកើតមិនកើតកាដកាដផ្លៅហើយជាពិសេសទៀតបើអ្នកចំងើពោះខាំអីជាដើមហត់តំដតពេទ្យងាប់បាត់ហើយអាហ្នឹងឯងដែលយើងចង់និយាយថាអាសុខភាពនៅប្រទេសវៀតណាមហ្នឹងវាមិនដល់មាន មានមានស ඵ លភាពឲ្យគ្រប់គ្រាន់សម្រាប់ឲ្យយើងនឹងឆប់រាយបានទេបើថានៅតែមានការងារមិនរីកចម្រើនมันទៅតាមស្តង់ដារมันទៅតាមកូនបំណងលួយរបស់ពូកយើងទៅទេពូយើងនៅតែនិយាយដើម្បីឲ្យរដ្ឋថៃបានអូខេអរគុណដល់តែឥឡូវពេលនេះ